សម័យព្រះព្រះអង្គសម្ដែងប្រវត្តិរបស់ព្រះអិនសកទេវរាជតើដែលកាលនេះគាត់មិនទាន់ទៅជាព្រះអិននោះឥឡូវនេះគាត់នៅព្រះអិនមិនទាន់ត្រឡប់មកវិញទេនៅព្រះអិនឡើយតែនៅកាលដែលគាត់មិនទាន់ទៅជាព្រះអិនគាត់នៅជាមេខមៀននោះដែលគាត់ឃើញការធ្វើដំណើររបស់អាណាប្រជានារីនិងមនុស្សទាំងឡាយពីព្រះនគរមកតាមទីជនបទពីជនបទឡើងទៅព្រះនគរផ្លូវនឹងក៏ពិបាកក៏វិយ៉ាំអញ្ចឹងគាត់ប្រមូលមិត្តភក្តិគ្នាគាត់ដែលជាអ្នកស្ម័គ្រចិត្តធ្វើដូចគ្នាបានទាំងអស់33នាក់ហើយគាត់ចាប់ផ្ដើមលើកផ្លូវឲ្យស្រួលដែរខ្ញុំឃើញការពិបាកដល់អ្នកដតីគាត់សុខចិត្តធ្វើឲ្យអ្នកដតីនឹងស្រួលហើយអ្នកដតីនឹងស្រួលប្រើស្រួលដែរចាប់ផ្ដើមធ្វើមានមេខមៀននុបនឹងជាប្រមុខអ្នកដឹកនាំធ្វើម្នាក់ក៏ជួយម្នាក់ក៏ជួយ33អ្នកតែធ្វើដោយសេចក្តីសប្បាយរីករាយប៉ុន្តែវាមានអ្នកខូចតែធម្មតាពាក្យចាស់លោកថាធ្វើអីក៏ដោយវាមានមីជ្រែកសំបីតព្រះរៀបនឹងបានត្រាស់ក៏គង់តែមានមីជ្រែកហើយគង់តែមានអ្នកយាយីអ្នកបៀតបៀនចឹងគ្រប់កលៈទេសៈបច្ចុប្បន្នក៏ដូចជាអតីតក៏ដូចជាអនាគតញោមចាំទុកធ្វើអីក៏ដោយក៏ត្រូវមានឧបសគ្គបើមិនតិចក៏ច្រើនដែរជឿទេញាតិញោមជឿទេព្រះមុននឹងត្រាស់មីមេក៏មាននុបធ្វើផ្លូវថ្នល់រហូតដល់បានសម្រេចមនុស្សដើរទៅបានតែមានឧបសគ្គចវាយចវាយតំបន់ឬគេហៅថាបចៅស្រុកឬគេហៅថាលោកមេស្រុករបស់មេខមៀននុបហ្នឹងនាំរឿងហ្នឹងទទួលដល់ព្រះករណាជីវិតតម្កល់លើត្បូងទៅដល់ទូលព្រះមហាក្សត្រទៅព្រះអង្គមេខមៀននុបនេះដូចជាមិនសូវស្រួលទេព្រះអង្គឥឡូវនេះនាំគ្នាធ្វើផ្លូវធ្វើអីបោះពួយមកកណ្ដកោគម្រោងហ្នឹងគឺមកចង់វាយដណ្ដើមរាជទៅមកនេះមានគំនិតខូចអញ្ចឹងខ្ញុំយកមកអីភ្លៀងឥឡូវហ៎អត់អីទេបានភ្លៀងវាស្រួលកុំឲ្យក្តៅពេកហ៎នេះដល់ពេលព្រះមហាក្សត្រលោកធម្មតាទេញោមនារីរាជការមុនទៅនឹងត្រូវមុនដែរក៏គិតផ្លែថាអោណោបុគ្គលនេះចង់ដណ្ដើមរាជយើងមែនតែចង់ដណ្ដើមរាជយើងមែនក៏ឲ្យមនុស្សទៅចាប់តើមេខមៀននុបនឹងសម្លាញ់ទាំង32នាក់ទៀតទាំងអស់វា33ចាប់នឹងយកមកធ្វើទោសបើដាក់ទោសរហូតដល់ទៅប្រហារជីវិតប៉ុន្តែឲ្យតម្រៃនឹងវាជន់វាមិនព្រមជន់ទេញោម100ទៀតបាន100ទៀតបាន34,000បាទតម្រៃវាអត់ជន់តែតម្រៃវាមិនព្រមជន់ធ្វើគ្រប់វិធីសាស្ត្រមិនព្រមស្លាប់សុខចិត្តយកកទេលយកកណាត់ទៅក្របកុំឲ្យខើញមុខតែ500ទៀតអត់3ញោមដូចលឺដល់ហើយញោមស្រុកចូលអស់ហើយញោមតែចាក់រិតយកលឺនិយាយលុយមកគេទៀតណាញោមតាតិចតិចញោមណាសាប់សាប់ដល់ណាមិញញោមដល់ណាញោម
កកតេលគ្របបាទជួយប្រាប់គ្នាអញ្ចឹងបាទរកឃើញដល់យកកតេលនឹងយកទៅគ្របដើម្បីកុំឲ្យវាឃើញមុខសាក់កុំឲ្យតម្រៃឃើញមុខវាព្រិចអត់អត់ជន់ទៀតខ្ញុំលុតជង្គង់អញ្ចឹងបានបរិជាតាសង្ស័យតែគ្មានតោះសាក់សួយត្រឹមត្រូវតែខ្ញុំព្រះអង្គនេះអត់មានកូនបំណងមកដណ្ដើមរាជព្រះអង្គអីទេមិត្តភ័ក្ដិ33នាក់នេះធ្វើដើម្បីឲ្យជាប្រយោជន៍មនុស្សដើរទៅមកព្រះនគរនឹងទីជួនបាត់នឹងស្រួលទេតាខ្ញុំព្រះអង្គគ្មានបំណងចង់មកដណ្ដើមរាជចង់មកដណ្ដើមអំណាចចង់មកធ្វើគុណព្រះអង្គអីទេការដែលធ្វើនេះគឺដើម្បីជាប្រយោជន៍សម្រាប់មនុស្សនឹងដើរទៅមកវាស្រួលហេកំណត់នេះល្អចឹងចវាយស្រុកនោះកំណត់អាក្រក់មកប្រាប់ឯងថាគាត់ឯងគ្រប់គ្នានឹងចង់ដណ្ដើមរាជចឹងចាប់ចវាយស្រុកនឹងយកទៅដាក់ឃុំឃាំងទៅហើយមេខមាននោះនេះធ្វើចវាយស្រុកម្ដងទៅនេះវាធូរចឹងឯងខ្ញុំអានឹងគេហៅថាធ្វើដើម្បីជាប្រយោជន៍របស់រួមគ្មានគិតប្រយោជន៍របស់ផ្ទាល់ខ្លួនមួយទៀតនោះនិយាយរឿងប្រពន្ធរបស់គាត់នោះប្រពន្ធគាត់រៀងច្រើនតែ4នាក់ឯនោះខ្ញុំអឺហ្មងប្រពន្ធ4នាក់អឺនិយាយយាយទៅអឺបើប្រពន្ធ4នាក់នាងសធម្មាសនន្ទាសុជាតាសុចិតា4នាក់ប៉ុន្តែ4នាក់ហ្នឹងចិត្តខុសគ្នាណាខ្ញុំហើយចេះតែឆ្ងល់4នាក់នៅជាមួយគ្នាសុខខ្ញុំយើងតែមួយហើយនឹងមួយក្រាន់តែទូរស័ព្ទរៀងរៀងលឺសំឡេងស្រីបន្តិចមិនបានផងតែនេះយាយចិត្តតម្រង4នាក់នៅជាមួយគ្នាសោះនាងសុជាតាចរិតខុសពីនាងនាង3នាក់ទៀតហ្នឹងនាងសុជាតាគេ3នាក់នោះសនន្ទាសធម្មាសុជាតាគេធ្វើតែប៉ុណ្ណេះនាងខ្លះឃើញប្តីធ្វើផ្លូវថ្នល់ចឹងទៅទៅធ្វើសាលាតំណះនៅឲ្យជាប់អាផ្លូវហ្នឹងហើយគាត់គិតកាលណាមនុស្សដើរផ្លូវហ្នឹងមកកុនយុគអាចដេកនៅសាលារបស់គាត់ណែឬក៏មកពីនគរមកយុគអាចចូលសម្រាកសាលារបស់គាត់អញ្ចឹងតែពេលណាមនុស្សចូលសម្រាកខ្ញុំបានបន់ដែរប្តីខ្ញុំធ្វើផ្លូវខ្ញុំធ្វើសាលាណែគាត់គិតអញ្ចឹងឯងខ្ញុំសម្មិតដឹងមិនដែរគិតមានគិតអញ្ចឹងដែរទេបើអត់ដល់ពេលនាងម្នាក់ទៀតអបនាងឯងធ្វើសាលាខ្ញុំជីកស្រះទឹកកាលណាគេមកនៅសាលាហ្នឹងគេក្តៅគេត្រូវងូតទឹកគេត្រូវផឹកទឹកអើឥឡូវបើនាងឯងធ្វើសាលាខ្ញុំធ្វើជីកស្រះទឹកហ៎ដើម្បីជាប្រយោជន៍ពេលណាមនុស្សមកសម្រាកហ្នឹងគេអាចងូតទឹកគេអាចផឹកទឹកអញ្ចឹងវាបានបុណ្យដល់ខ្ញុំផងដល់នាងមួយទៀតបើសិនជាអ្នកឯងគ្រប់គ្នាធ្វើសាលាធ្វើជីកស្រះទឹកជីកអីខ្ញុំតែដាំផ្កាម្ដងអវតៈទាញមនុស្សសុបាយចិត្តពេលចូលមកមើលចូលមកសម្រាប់ទៅឃើញផ្ការីកស្គូស្គីគួរជាទីពេញចិត្តគួរជាទីតអារម្មណ៍3នាក់គេធ្វើបុណ្យទាំងអស់ខ្ញុំនាងសុជាតាមួយអត់ខ្វល់ណាធ្វើអីធ្វើទៅអញធ្វើទៅកញ្ចក់ណាទៅណាទៅធ្វើទៅកញ្ចក់លាបទឹកក្រែមធ្វើទៅសាច់អូវស្បែកអូវស្អាតធ្វើឲ្យទៅវាសកាលណាតើឯងស្អាតទៅនាងហ្នឹងអត់តន់អញទេប្តីហ្នឹងគឺឯងតែមួយហើយនេះគិតខូចចឹងឯងខ្ញុំអើយ
ទៅញាតិញោមអត់ខូចទេអត់ទេបើប៉ណ្ណានាងនោះអត់ទេសុជាតាហ្នឹងគឺណាមិចមិចទៅណាធ្វើសាលាធ្វើទៅណាធ្វើស្រះទឹកធ្វើទៅណាធ្វើផ្លូវណាប់ធ្វើទៅសំខាន់ធ្វើទៅកញ្ចក់ឲ្យទៅស្រួចស្បែកឲ្យទៅសោះបបោមបាត់ឲ្យទៅក្រហមប្តីអត់បែកចិត្តទេនេះនិយាយទៅខ្លីញោមរឿងនឹងវែងចាំថ្ងៃណាមានពេលទេអស់តែឥឡូវនិយាយឲ្យខ្លីដល់ទៅពេលស្លាប់បាត់ជីវិតទៅមេក៏មាននោះបានទៅជាប្រអិនញោមទៅទៅជាប្រអិនសណន្ទាសធម្មាសច្ចតាទៅប្រពន្ធប្រអិនទាំងអស់ដោយឡែកសុជាតាមកកើតជាសត្វកុកញោមនេះប្របាក់អញ្ចឹងឯងញោមហីកុកបានដូចគាត់ចង់បានមែនកញ្ចក់ស្រួចបានតែស្រួចនឹងមែនស្បែកសចុះកុកមានខ្មៅវាមិនសមែនទេញោមណោះណាញោមតនប់ណោះសមែនក៏សផ្លឹកដែលឡៃមេខមែននប់ទៅកើតប្រអិនណោះឯអញសម្បត្តិជាប្រអិនឥឡូវបានមកដល់ទីនេះសម្លឹងមើលនាងជាប្រពន្ធនឹងនៅឯណាសណន្ទាឃើញហើយសធម្មាឃើញហើយសចេតតាឃើញហើយហីបាត់មួយបាត់សុជាតានៅឯណាចេះប្រមាណមើលណាញោមមើលចុះមើលឡើងឯណាក៏មិនឃើញទៅឃើញនៅកើតជាសត្វកុកនៅក្បែរមាត់បឹងឯណោះញោមអឺហ្មិចកាលកើតកុកក៏ទៅអឺអើអត់មានអឺឯងកុកញោមកុកនេះដល់ទៅពេលឃើញប្រពន្ធអញ្ចឹងអាណិតប្រពន្ធណាញោមនឹងគូគេមកតាវតាំងមកផានស៊ូអស់ឯងទៅកើតសត្វកុករឿងនេះក៏គួរបញ្ជាក់សម្រាប់ញោមញាតពិចារណាតាមន័យសេចក្តីនឹងដែរមិនអាងហូបបាយឆ្នាំជាមួយគ្នាផ្ទះនៅជាមួយគ្នាគ្រួសារកើតជាមួយគ្នាម៉ែឪជាមួយគ្នាបងប្អូនជាមួយគ្នាគេទៅឋានសួគ៌ឯងសួគ៌ដែរអត់ទេណាញោមមើលសេចក្តីតាដឹងហ่ะគេសិតទៅឋានសួគ៌គេធ្វើបន់សេចក្តីតាប្តីរួមជាមួយគេដែរបាយហូបជាមួយគ្នាដែរផ្ទះនៅជាមួយគ្នាដែរតែហេតុអីសេចក្តីតាទៅកើតកុកគេទៅកើតប្រពន្ធបានអានឹងយើងដឹងរឿងមែនទេញោមណោះអញ្ចឹងយើងអត់មានសង្ស័យទេចុះកើតពស់ម៉ែជាមួយគ្នាមិនក៏គេមានម្លេះណោះចុះអញកើតពស់គាត់ដែរមិនក៏ក្រម្លេះណោះអត់មានណោះឯងលើកនេះយើងយកនេះខ្លះប្របាក់តូចចិត្តគេមិត្តភ័ក្តិកាលនៅរៀនជាមួយគ្នារៀនជាមួយគ្នាពួកម៉ាក់គ្នាស្រាប់តែគេបៃគ្នាតាមរយៈសោះគេមានអណាយណៃដែលឡែកឯងរៀនជាមួយគេសោះឥឡូវនេះមិនក៏ក្រខុសគេអត់ចង់ហ៊ានទៅជួបមិត្តភ័ក្តិមានខ្លះខ្លាចខ្មាស់គេណាខ្ញុំជឿតែមានទេមានមួយទៀតអារឿងប្តីប្រពន្ធរឿងការបើយើងនិយាយសម័យឥឡូវគឺការចុះកាលនិយាយរឿងបដិញ្ញាកាចិត្ត9ដូចគ្នាណោះកាមុនចិត្ត9ណោះបដិញ្ញាដូចគ្នាការអត់មានបាន2 3តុកគេទេគ្មាននៅកោះពេជ្រកោះប៉ោញគេទេតើបដិញ្ញាជាមួយគ្នាដល់ទៅពេលគេបែកមកគេមានចុះឯងកានឹងបដិញ្ញាដូចគ្នាដែរមិនក៏មានឆ្ងល់ណោះបាច់ណោឯងអត់មានណោឆ្ងល់ទេលើកនេះញាតិញោម
លើមលើអត់មានណោទេអត់មានក្រណោណោអានឹងដោយនាងសុជាតាអញ្ចឹងចុះគេមិនទៅប្រពន្ធប្រអិនអស់ឯងមិនមកកុកណោកុំមកណោមកពីកាលហ្នឹងយើងវាលុយដែរយើងវាណាស់ដែរយើងមិនស្គាល់បុណ្យយើងមិនស្គាល់សេចក្តីល្អប្រអិននេះមកដល់កន្លែងកុកខ្ញុំមកដល់កន្លែងកុកដឹងហៅនាងសុជាតាយើងណាយើងមេកមេនុបណាធ្លាប់ជាប្តីរបស់នាងបានដឹងខ្លួនយកឥឡូវនាងទៅលេងតាវតាំងជាមួយយើងយើងជូនទៅទៅលេងដល់តាវតាំងកុកនឹងខ្ញុំកុកនឹងកុកលុយមិនដូចយើងអត់ដែរស្គាល់តាវតាំងអាត្មាក៏អត់ដែរមិនលុយយើងញោមទេចាំមើលទៅងាប់ទៅបានទៅកុកនឹងទៅដល់តាវតាំងប៉ុន្តែទៅដល់វាជួបអារឿងហេតុចម្លែកអញ្ចេះសធម្មាសនន្តាសុចិត្តានាំគ្នាមករុំនាំគ្នាមកសើចចំអោអូហ្នឹងហ៎ហ្នឹងហ៎សុចិត្តាហ៎ទីស្អាតណាស់ណ៎កាលនៅមនុស្សបបុលធ្វើបុណ្យអត់ធ្វើធ្វើតែកញ្ចក់អូយមើលកញ្ចក់គេស្រួយកាលនៅជាមនុស្សបបុលគេធ្វើបុណ្យគេថាអត់ទេគេធ្វើខ្លួនឲ្យស្អាតអូយស្អាតសស្គុះណោះស្បែកល្អសស្គុះចំពោះស្រួយប្រកែណាស់ស្អាតណាស់នៅគេថាម៉ាត់ណោះគេថាម៉ាត់សុំព្រះស្វាមីមកកន្លែងកុកវិញអត់នៅនឹងយកឲ្យជូនត្រឡប់មកវិញនេះមកដល់នេះបានប្រហិនសួរឥឡូវនាងឯងចង់ទៅកើតជាប្រពន្ធយើងឬក៏អត់បើពិតព្រះស្វាមីខ្ញុំម្ចាស់ចង់បើចង់ឥឡូវសុំសិលទៅបើសុំសិលបានទៅបើអត់សិលអត់បានទៅទេចឹងនាងនេះខ្មាស់ខ្លួនឯងទទួលយកសិលទាំងនៅជាសត្វកុកញោមអើយញាតិញោមហើយមនុស្សហើយសួយអន់ជាងកុកណាកុកសុំសិលឯញោមណាតើកុករក្សាសិល5ចឹងបានន័យថាសត្វត្រីដែលរស់វាសត្រូវជាមួយនឹងកុកហ្នឹងឯងដល់ទៅសត្វកុកមានសិលត្រីរស់អត់ហ៊ានចឹកចែនៅលើដើមឈើមើលមកមាត់ទឹកឲ្យតែឃើញអាណាងាប់ហើមស្ពីងដែលទឹកបានហោះទៅឆាបយកមកស៊ីតែមកឃើញអាណារស់រស់ចឹងទៅអត់ទេខ្លាចដាច់សិលញោមថ្ងៃមួយប្រអិននិមិត្តជាត្រីហ្នឹងញោមចង់សាកមើលកុកសុំសិលប្រកាសទៅអត់នៅមិត្តជាត្រីត្រីដំបងត្រីងាប់ឯងដែលស្ពីងហូរតាមទឹកទៅកុកនេះអនោះអឃើញងាប់មិនដែលទឹកហោះទៅស្ទុយទៅឆាបមកពំទឹកត្រីនឹងក៏លាស់វិញរស់អូរស់ប្រឡែងវិញទៅខ្លាចដាច់សិលញោមបើដឹងទៅអោសុជាតាសុំសិលមែនរួចពីសត្វកុកពេលងាប់ពីកុកទៅកើតជាមនុស្សចេញពីមនុស្សទៅកូនអសលចេញពីអសលបានមកប្រពន្ធប្រអិនច្រើនជាន់ណាញោមមិនមែនលេងទេឮទេញោមឮនេះមិនមែនលេងទេច្រើនជាន់ណាបានទៅប្រពន្ធប្រអិនណាតែញោមចង់ទៅប្រពន្ធប្រអិនទេអូសើចង់អាត្មាប្រអិនយកទេមុខនេះនោះបាត់តែចាំប្រពន្ធប្រអិនបានស្អាតមែនទេញោមណាអីអត់ថ្មីបងចាំឥឡូវនិយាយពីរឿងប្រពន្ធប្រអិនសួរលោកអាចារ្យសិតអ្នកចេះស្រុកនេះប្រពន្ធប្រអិនពីកោតកលាស់ញោម
ប្រពន្ធប្រអិនណាពីកោតកលាស់អានឹងយើងនិយាយពីកោតកលាស់ហ្នឹងនិយាយរៃរងហ្នឹងណាបើប្រពន្ធផ្លូវការ5ហ្នឹងទៅម្លងទៅថ្ងៃមុនមួយអីថ្ងៃមុនមិនទៅជាង2000ឆ្នាំហើយតើនាងរោហេណីយោញោមរោហេណីហ្នឹងប្អូនស្រីបង្កើតរបស់ព្រះនរោត្តមកាលនៅជាមនុស្សកើតលំអស់ពេញខ្លួនរបស់ញោមបើយើងនិយាយភាសាសាមញ្ញតែកើតស្រីលំអស់មុខក៏មានខ្លួនក៏មានកលែងណាក៏មានអញ្ចឹងនាងកើតជាកូនស្ដាច់ផងតែមិនគួរអីមកលំអស់ដល់ថ្នាក់ហ្នឹងតើមិនគួរណាមកលំអស់អញ្ចឹងសោះទៅណាមកណាមិនហ៊ានជួបមនុស្សដើរទទួលស្លុបអញ្ចឹងទៅថ្ងៃមួយព្រះអនុរុទ្ធញាតិញោមដែលឮលោកទេសព្រះអនុរុទ្ធណាហ្នឹងហើយព្រះអនុរុទ្ធអេតៈតកៈលឹះអស់ភិក្ខុទាំងឡាយផ្នែកខាងចក្ខុទិព្វណោះព្រះអនុរុទ្ធណោះគង់ណោះញោមមើលបិទប៉ណេតក្បែរព្រះអង្គបរិណិព្វានហ្នឹងព្រះអនុរុទ្ធមើលមុខលោកមុខចឹងញោមមកដូចគេគូអញ្ចឹងតើព្រះអនុរុទ្ធដែរហ្នឹងកាលព្រះនិព្វានអនុរុទ្ធហ្នឹងអ្នកតាមឈានព្រះអង្គតើអញ្ចឹងព្រះអនុរុទ្ធគឺជាបងប្រុសបង្កើតនាងរោហិណីព្រះអនុរុទ្ធក៏ជាដូនមួយរបស់ព្រះសម្មាសម្ពុទ្ធថ្ងៃមួយលោកនិមន្តមកដល់ក្រុងកបិលពស្ត្រនិមន្តមកក្រុងកបិលពស្ត្រចូលទៅបរិញ្ញដំណាក់ដែលខ្លួនឯងធ្លាប់នៅក្រុមប្រពន្ធញាតិមេតាបេតាបងស្រីបងប្រុសម្ដាយមីងឪពុកមីរាជវង្សានុវង្សរបស់ព្រះអនុរុទ្ធនាំគ្នាមកថ្វាយបង្គំព្រះអនុរុទ្ធទាំងអស់ដែលឡែកបានប្អូនស្រីអត់មកញោមអើយមិនបានមិនមកហត់មកខ្មាស់លោកបងកើតលំអស់ក៏កើតលំអស់ស្រីកំមុំមិនកើតលំអស់អត់ហ៊ានមកគេគ្រប់គ្នាគេមកអស់ដែលឡែកនាងរោហេណីមិនខ្ចីមកទៅបានបានប្អូនសួរចេះណាប្អូនស្រីរោហេណីទៅណាបបិទ្ធលោកម្ចាស់នាងមិនហ៊ានមកទេព្រោះអីនាងកើតរោគសារស្បែកឥឡូវទៅហៅនាងមកជួបអាត្មាបន្តិចទៅបានគេទៅហៅនាងរោហេណីនឹងមកមកដល់ក៏សួរតាមតណើទៅនាងនឹងក៏រៃរ៉ាប់បបិទ្ធលោកម្ចាស់បងខ្ញុំម្ចាស់មិនហ៊ានមកទេខ្មាស់គេខ្មាស់អ្នកបំរើខ្មាស់ភិនុមភិនាងប្រាក់ខ្មាស់ស្រីស្នំខ្មាស់មនុស្សទាំងឡាយមិនគួរណាកើតរោគអញ្ចឹងសោះអញ្ចឹងព្រះអនុរុទ្ធលោកសួរមនាលប្អូនស្រីភក្តិនីតើប្អូនចង់ជារោគនឹងទេបបិទ្ធលោកម្ចាស់ខ្ញុំកណាចង់ជាឥឡូវបើចង់ជាធ្វើសាលាសន្សំបុណ្យទៅនេះគេប្រាប់បើធ្វើសាលាហ្នឹងឯងខ្ញុំឯងរឿងនោះវាមានរឿងហ្នឹងឯងខ្ញុំឯងធ្វើសាលាឆោទៀនហ្នឹងទៅធ្វើសាលាបំពេញបុណ្យហ្នឹងទៅអាហ្នឹងឯងគេហៅសាលាបំពេញបុណ្យណាចុះឲ្យខ្ញុំកណាធ្វើសាលាហ្នឹងខ្ញុំកណាបានតាណាអ្នកចាត់តាំងអ្នកចាត់ចែងអ្នកធ្វើធ្វើអីទេត្រង់សម្បត្តិរបស់ប្អូនមានឆ្នៃប្រាប់សម្បត្តិនឹងឲ្យទៅជារបស់របរណាដែលអាចប្រើកើតធ្វើញាតិញោមធ្វើសាលាសន្សំបុណ្យបានន័យថាកលែងឲ្យទានរបស់នាងរោហេណីធ្វើពីរជាន់បើជាន់ទី1និងជាន់ទី2គាត់លក់អស់កវលក៏គាត់លក់ខ្សែកក៏គាត់លក់កងជើងក៏គាត់លក់អាកងដៃក៏គាត់លក់គ
ាត់មានតក្រអីគាត់កូនស្ដាច់ទេញោមទុកពេលក៏ស្អាតអីដែរបើខ្លួនឯងកើតលមោះមិនដឹងស្អាតស្អីលោកដើម្បីកសាងសាលាបំពេញបន់ពីរជាន់ញោមកសាងហើយមានព្រះអនុរុទ្ធជាអ្នកឈរមើលជាអធិបតីក្នុងការធ្វើស្រាប់បើធ្វើហើយធ្វើពិធីបន់ឆ្លងញោមញោមអើយនេះឆ្លងដូចថ្ងៃហ្នឹងអញ្ចឹងប៉ិនតែឆ្លងបះរយឯណីនិមន្តព្រះជាអធិបតីខ្ញុំនិងភិក្ខុសង្ឃបងនិមន្តមកឆាន់នៅកន្លែងសាលាសន្សំបន់បះនាងរយឯណីនិមន្តឆាន់ហើយអីហើយក៏បងបាត់នាងរយឯណីនឹងសួររកសួរអណន្តមនាលអណន្តតើសាលាកន្លែងបំពេញបន់នេះជារបស់អ្នកណាព្រះអនន្តដល់លោកម្ចាស់ព្រះអនុរុទ្ធនឹងគឺជាបងប្រុសរបស់នាងម្ចាស់សាលាឯនាងម្ចាស់សាលាគឺរោហិណីអញ្ចឹងបានព្រះអង្គត្រាស់ថាចុះឥឡូវនេះម្ចាស់សទ្ធានៅឯណាបើពិតព្រះអង្គដល់ចម្រើននាងរោហិណីឥឡូវនេះនាងមិនហ៊ានចេញមកទេកំពុងតែនៅក្នុងបន្ទប់ឯណោះហេតុអីបានមិនចេញមកជួបតថាគតមនីលានរតចូលអ្នកទៅហៅប្អូនស្រីរបស់អ្នកឲ្យមកជួបតថាគតផងនោះឲ្យមនុស្សទៅហៅមកញោមចេញមកមកព្រះហៅមានហ៊ានតមាត់ជាមួយព្រះឯណាញោមព្រោះព្រះបងប្រុសដែរណាបងជាដូនមួយឯញោមញាតិញោមចាំមើលថ្ងៃណាតនេអាត្មារាប់ខ្សែស្រឡាយព្រះឲ្យស្ដាប់ចាំមើលដល់ការរីកអីចឹងទៅបាទឥឡូវនេះវារវល់មិនបានរៀបរាប់អស់ច្រើនណាស់ខ្សែស្រឡាយព្រះយើងហោះហោះក៏សង្ស័យជាប់សាច់ឈាមអីដែរទេសាច់ឈាមពុទ្ធបរិស័ទព្រះមិនចឹងទេញោមបាទទៅយកឲ្យទៅយាងនាងរោហិណីពីបតុកចេញមកទទូស្បៃណាញោមមកដល់ថ្វាយបង្គំព្រះអង្គក្រាន់តែការថ្វាយបង្គំព្រះអង្គក្រាន់តែមកជួបព្រះអង្គខណៈពេលហ្នឹងស្បែករបស់នាងចាប់ផ្ដើមបាត់អារោគសើស្បែកហ្នឹងទៅញោមតែហើយការដែលស្រាក់ស្រានហ្នឹងតាំងពីនាងចាប់ផ្ដើមធ្វើសាលាមកម្លេះស្រានម្ដងតិចម្ដងតិចប៉ុន្តែពេលដែលចេញមកជួបព្រះក៏រោគសើស្បែកទាំងឡាយបាត់វានេះទៅញោមតែបានព្រះអង្គត្រង់ត្រាស់សួរមនាលរោហិណីហេតុអីបាននាងមិនចេញមកជួបតថាគតបើពិតព្រះអង្គដល់ចម្រើនខ្ញុំម្ចាស់មានការអៀនខ្មាស់ដោយរូបរបស់ខ្លួនមិនស្អាតមនាលនាងរោហិណីសំហើយសំព្រមលមមទទួលយកនៅអ្វីដែលអ្នកធ្លាប់ធ្វើហើយបើពិតព្រះអង្គដល់ចម្រើនតើខ្ញុំម្ចាស់ធ្លាប់ធ្វើអីពីអតីតបានជារូបនឹងវាកើតមកអញ្ចឹងមនាលនាងរោហិណីកាលពីអតីតកាលនាងកើតជាមហេសីរបស់ស្ដេចមួយព្រះអង្គញោមចាំស្ដាប់អតីតកាលរបស់នាងណាញោមណាស្វាមីរបស់នាងជាស្ដេចប៉ុន្តែស្ដេចអង្គនោះមានចិត្តប្រតិបត្តិជាមួយស្រីរបាំម្នាក់ប្រកែរំរូបស្អាតទៅណាមណាក៏ពេញចិត្តស្រីរបាំទៅណាមណាក៏ពេញចិត្តស្រីរបាំស្រីរបាំនឹងស្អាតល្អកើតការប្រច័ន្ទញោមស្គាល់ប្រច័ន្ទណា
គាត់ឡើយយាយប្រកែរឿងប្រច័ណ្ឌហ្នឹងនោះតើប៉ិនប្រច័ណ្ឌកាលមុនឥឡូវលែងឯងញោមណោះចាស់ហើយមែនទេញោមណោះញោមខ្លះអស់តាប្រច័ណ្ឌស្លាប់បាត់ទៅហើយក៏មានអញ្ចឹងកើតការប្រច័ណ្ឌចង់ឲ្យនាងស្រីរបាំនោះវខូនសម្រស់ឈប់ឲ្យស្វាមីយើងស្រឡាញ់ពេញចិត្តនឹងរូបសម្រស់របស់នាងអញ្ចឹងគិតធ្វើយ៉ាងម៉េចចេះចឹងរកខ្ញែញោមញោមស្គាល់ខ្ញែទេនឹងរកខ្ញែបានទុកទៅដាក់ខាងក្រោមអាក្រែកន្លែងនាងដេកនោះក្រោមអាពុកនាងដេកនោះដាក់ពេញទាំងអស់ធ្វើចូលទៅលេងទៅសបាយធ្វើចូលទៅបលែងលេងសបាយបឡំបឡំដាក់អានឹងដាក់ខ្ញែនឹងកន្លែងដេកទាំងអស់ហើយចេញមកវិញមកញោមនាងនោះពេលដេកតរមាស់ខ្វាច់អេះអេះខ្វាច់រហូតដាច់សាច់គ្រប់កន្លែងទាំងអស់តើនិយាយដល់ខ្លីអស់អាយុទៅជាតិដែលនាងត្រូវបានមកនេះគឺសេះសល់ផលកម្មដែលនាងធ្វើហ្នឹងបានកើតមកមានរូបសម្រស់មិនស្អាតកើតលំោះពេញតែខ្លួនអញ្ចឹងទៅអញ្ចឹងញោមញោមណាលំោះហ្នឹងមើលខ្លួនឯងអញ្ចឹងទៅណាញោមណាឯងសង្ស័យកាលមុនបែបជះទឹកសេចដាក់គេទេយ៉ាងម៉េចតើហើយញោមណាកើតមករូបមិនស្អាតរូបអាក្រក់ហើយឡើងសិតតែសំពីពីមុនមកមិនដឹងទៅសំឡក់ណ៎ណាមិនដឹងទៅជេរណ៎ណាមិនដឹងទៅក្តាប់មាត់ដាក់ណ៎ណាប្របាក់ណាស់ញោមមករឿងរូបសម្រស់ហ្នឹងខូចចិត្តបន្តិចទេមែនទេញោមណោះបើដូចលោកមកមិនសូវអីទេណាប៉ិនបើដូចញោមញោមសម័យនេះធាត់ពេកខំបង្អត់បាយឲ្យរៀងវាស្លីមវារៀងវាស្វែលបង្អត់ខ្លាំងបាយចង់ខ្លាំងជាងលោកផងគាត់ហូបតែថ្ងៃត្រង់មួយអាព្រឹកក៏អត់អាល្ងីក៏អត់ប៉ិនដល់ពេលដល់ពេលស្អែកឡើងវិញលេងយឹតសឹងពីផ្ទះឯណោះអញ្ចឹងស្គមមកម៉េចញោមបើប្របាក់ណាស់ណាធាត់ចង់ឲ្យស្គមដល់ឲ្យស្គមចង់ឲ្យធាត់នេះឥឡូវសក់កញ្ញាញ់ចង់ឲ្យត្រង់អាសក់ត្រង់ចង់ឲ្យកញ្ញាញ់ឃើញទេអាសបល់ខ្មៅចង់ឲ្យសសពេកចង់ឲ្យខ្មៅឃើញទេចឹងបើចង់ស្អាតប្របាក់ណាញោមប៉ុន្តែគួរគិតខ្លួនឯងតើហេតុអីបានខ្ញុំវាមិនស្អាតរឿងអីដូចរោឯណីចឹងហេតុអីបានខ្ញុំលំោះនឹងមានព្រះសួរឥឡូវទៅសួរនរណាសួរតាណាក៏មិនដឹងសួរអាត្មាក៏មិនដឹងគួរពិចារណាខ្លួនឯងតើអោអញមិនស្អាតមកពីអញ្ចឹងសង្ស័យកាលមុននឹងអញ្ចឹងឈឺក្បាលជង្គង់ឈឺចង្កេះឈឺភ្នែកយើងគូពិចារណាកម្មមុនវាធ្វើអីក្បាលជង្គង់កម្មមុននឹងកាច់ក្តាមអស់ប្រមាណមកឈឺគ្រប់កន្លែងអញ្ចឹងអូក្តាមផងស្អីស្អីផងសាក់ប្លត់អីផងអញ្ចឹងមកវាចេះតែឈឺគ្រប់កន្លែងអានេះយើងព្រមលមមទទួលនៅកម្មអ្វីដែលយើងបានធ្វើឬនេះញោមតានុកយល់យល់យល់ហើយអ្ហ៎នេះឲ្យតែយល់ទៅរកកន្លែងចាប់ឃើញទេសនាសំខាន់ដល់ឲ្យឆាប់យល់ទេញោមហើយបើថាអត់យល់ទេអានេះងាយចាប់ទេនិយាយថាអញ្ចឹងនេះលើក្រោយលែងថាយល់ទៅដល់ទៅពេលព្រះដ៏មានវិភាកបានសំដែងឲ្យចាប់នាងរោហិណីបានស្រាក់ស្រានពីជំងឺនឹងទៅញោមជាសះស្បើយចាប់តាំងពីពេលហ្នឹងមកសាលាបំពេញបន់របស់នាងដែលធ្វើពីជាន់ហ្នឹងនិមន្តវិខុសង្ឃបច្ឆ័នរាល់ព្រឹកឆាន់ហើយសមាទានសិលសមាទានសិលហើយនិមន្តប្រសង់សំដែងពធតែអញ្ចឹងរហូតដល់រោឯណីហ្នឹងអស់អាយុស្លាប់ទៅនេះស្លាប់ហេះញាតិញោម
ស្លាប់ទៅទៅកើតទេវតាទៅកើតអត់ទៅកើតឯណាទៅកើតចន្លោះព្រំដែននៃស្ដេចទេវតាទាំង4ប្របាទថតរដ្ឋកវេរៈវរលហកវរូបខៈស្ដេចទេវតាទាំង4ហើយស្ដេចទេវតាទាំង4ហ្នឹងនាងហ្នឹងអត់មានកើតយកដីណានេះធំយកតំបន់ណានេះធំមកទេទៅកើតឲ្យចំអាប្រឡោះដីគេហ្នឹងមិនដឹងបោះអ្នកណាចៃគ្នាមិនដាច់ញោមហើយព្រោះស្អាតព្រោះស្អាតដែលកើតចេញអំពីការសមាទានសិលស្អាតកើតចេញអំពីការថ្វាយទានស្អាតកើតចេញអំពីការស្ដាប់ពធអានិសង្ឃហ្នឹងវាជំរុញឲ្យរូបហ្នឹងវាស្អាតនោះទេវតាទាំង4ប្របាទថតរដ្ឋៈវរូបខៈវរលហកកវេរៈឃើញនាងរោហិណីទៅកើតវាស្អាតពេកទៅដើមគ្នាញោមនេះរបស់យើងនៅតែទេមិនបោះណែឯងទេព្រោះមិនមែនដីណែឯងកើតនឹងកើតទេវាកើតតំបន់យើងត្រូវកន្លែងយើងគ្រប់គ្រងថាមែនទេទេវតានោះថាបោះយើងទេវតានោះថាបោះយើងនេះក៏ថាបោះយើងចែកគ្នាមិនដាច់ញោមតែលើចែកមិនដាច់ក៏ទឹកឃើញថាមានតែប្រអិនទេជាអ្នកកាត់ក្តីនេះដល់រឿងប្រអិនវិញខ្ញុំមិញវែងមកឥឡូវដល់ប្រអិនវិញឥឡូវយើងមានតែនាំរោហិណីទៅកាន់សំណាក់សកទេវរាជដើម្បីឲ្យលោកជួយចែកទៅដល់ភ្លៀងប្រអិនសួរនៅទេវតាទី1ឃើញនាងរោហិណីដបងនឹងយ៉ាងម៉េចបាននាំគ្នាត្រំបានឆ្លុះគ្នាស្ដេចទេវតាទាំង4ហ្នឹងបើពេតព្រះសមត្ថទីទេពដ៏ចម្រើនខ្ញុំម្ចាស់តាំងពីឃើញនាងរោហិណីកាលណាមកគឺដូចជាតុងជាតិនៅតុងជ័យនៅក្នុងសង្គ្រាមបក់រវិចរហូតចិត្តខ្ញុំម្ចាស់បក់តបាញ់រត់តរនាងមិនបាននាងមិនបានទេចិត្តខ្ញុំម្ចាស់ស្រឡាញ់នាងខ្លាំងណាស់ហើយឥឡូវទេវតាទី2តាំងជួបរោហិណីមកយ៉ាងម៉េចបើពិតព្រះអង្គប្រៀបដូចជាទឹកដែលធ្លាក់ពីលើភ្នំអញ្ចឹងវាមិនអាចហូរពីក្រោមត្រឡប់ទៅលើវិញបានទេព្រះអង្គយ៉ាងណាមិញចិត្តខ្ញុំព្រះអង្គតាំងពីឃើញនាងរោហិណីគឺបោះនៅសេចក្តីស្រឡាញ់ឲ្យទៅនាងអស់នោះក៏រៀបរាប់តែស្នេហានេះក៏រៀបរាប់តែស្នេហាបានសកទេវរាជថាអើស្ដាប់ទេវតាទាំង4ឯងនៅក្រាន់នេះបើបើយើងវិញណាបើមិនបាននាងរោហិណីងាប់តែឥឡូវហ្នឹងណែញោមញោមអើយស្ដាប់រឿងទេវតាឯងល្មមទេអត់បាននាងហ្នឹងអាចនៅរស់គ្រាន់តែមានស្នេហាប៉ុណ្ណោះតែយើងវិញណាបើអត់បាននាងហ្នឹងងាប់តែឥឡូវហ្នឹងអត់រស់ទេអោប្រអិនងាប់ឥឡូវឯងយើងបាច់យកថ្វាយប្រអិនយកឲ្យប្រអិនមួយទៀតទៅគ្រប់5ទីផ្លូវការញោមអញ្ចឹងសធម្មាសនន្តាសុចិត្តាសុចិត្តារោហិណីហើយរីរួងទៀតពីកោតកលាស់តោះសម្បូរណាស់អញ្ចឹងបើអត់ជាតិនេះប្រុសប្រុសកុំទៅឆោតធ្វើតែបន់ទៅចាំយកប្រអិនគ្រប់ទឹកដែរញោមយាយយាយតែត្រៀមទៅធ្វើប្រពន្ធប្រអិនទាំងអស់នេះញោមមែនទេញោមហើយញោមខ្លាចលឺអញ្ចឹងអត់ចង់ទៅទេណាញោមហីខ្លាចចំណែងគ្នាខ្លាចប្រច័ណ្ឌនេះអត់ទេមិនមែនដូចយើងទេសោយសម្បត្តិអាហ្នឹងគេហៅតែជាបរិវារដោយទេវបុត្រខ្លះម្នាក់ឯងប៉ុន្តែបរិវារ2000នាក់ឃើញទេញោមទេវបុត្រខ្លះមួយអង្គទេតែបរិវារ
5000អ្នកជាបរិវារអញ្ចឹងសំណាងខ្ញុំធ្វើម៉េចឲ្យទៅបានទៅញោមនៅនេះទឹកនោមផ្អែមពិបាកណាស់ណាញោមឈឺក្បាលជង្គង់យ៉ាប់ទេញោមយ៉ាប់ទេយ៉ាប់អាថ្មិញយើងឈឺម្ដងម្ដងវេទនាទេបាយក្លុំក្លុំលេបក្លុំក្លុំលេបចាភ្នែកយើងពេលស្វាំងពេលអីហ្នឹងពិបាកដែរពិបាកណាស់ញោមណ៎ចាកាពះអាលៀកម្ដងម្ដងបាយទៅវាធ្វើទុកយើងយ៉ាងម៉េចដែរស្រួលទេអត់ស្រួលទេអើចាឈាមម្ដងទៅលើសម្ដងទៅខ្សោយយ៉ាងម៉េចដែរអាហ្នឹងដូចមិនសូវស្រួលទេអើតោះតនោះអស់ទៅយើងឈប់នៅបើចុះឥឡូវយ៉ាងម៉េចដែរត្រូវទៅបានស្មាប្រាប់ពិធីទៅញោមតែនៅនេះគ្រាន់តែប្រាប់ទេណាទៅបានបានអាហ្នឹងរឿងបោះរំដួលទេណាបើនេះគ្រាន់តែប្រាប់ថាធម៌ដែលនាំឲ្យទៅកើតឋានសួគ៌មាន4យ៉ាងញោមចាំស្ដាប់ទី1គឺអតសុទ្ធិតើទី2បរសុទ្ធិទី3គឺសង្កហៈទី4កតញ្ញុញោមញោមស្ដាប់តានេះទី1អតសុទ្ធិទី2បរសុទ្ធិទី3សង្កហៈទី4កតញ្ញុធម៌នឹងគឺជាចិន្តាសាងសង់ទៅកាន់ទេវលោកអតសុទ្ធិធ្វើខ្លួនឲ្យស្អាតស្អាតយ៉ាងម៉េចលាបលេហ៎ធ្វើកញ្ចក់ដូចនាងសុជាតាមិញមិញហ៎អត់ទេធ្វើខ្លួនឲ្យស្អាតគឺខ្លួនមិនប្រឡាក់ជាមួយអំពើបាបញោមស្អាតផុសផង់រឿងអេចអូចណាក៏អត់ខ្វល់ណានិយាយដើមណាក៏អត់ខ្វល់ណាថាអីក៏អត់ខ្វល់ណាគេដៀលយើទៅយាយយាយយាយចោះចណាស់នឹងទៅហើយបាយទឹកហូបបានជាហូបទៅទៅយោលោកអស់នឹងធ្វើអីមានបាយហូបហូបខ្លួនឯងទៅលោកអស់នឹងអត់ទេក្មេងក្មេងជាងយើងអត់ប្រយោជន៍ទេកុំទៅខឹងរឿងគេនិយាយកុំទៅគិតរឿងអត់ប្រយោជន៍គិតតែរឿងណាកុំឲ្យបាបវាប្រឡាក់ដល់ខ្លួនយើងបាបវាអាចប្រឡាក់តាមផ្លូវភ្នែកបាបអាចប្រឡាក់តាមផ្លូវត្រចៀកបាបអាចប្រឡាក់តាមផ្លូវមាត់បាបអាចប្រឡាក់តាមផ្លូវដៃផ្លូវជើងនិងផ្លូវកាយឮទេញាតិញោមបាបប្រឡាក់តាមផ្លូវភ្នែកភ្នែកកលៃណាគួរសង្រួមសង្រួមសិនទៅកលៃណាមិនគួរសង្រួមក៏កុំសង្រួមពេកតិចលឺសង្រួមឡានបើកមកក៏មិនសូវខ្វល់មើលដោយគេថាលោកសង្ឃមើលតាមយាមគាល់កាលមុនមើលបានមកយាមគាល់ឥឡូវនេះមើលមកយាមគាល់ពួកអស់ហ្នឹងបុកគ្រេចកេះឥឡូវហ្នឹងបើបណ្ដៅស្រុកស្រែយើងថាមានខ្នល់ចឹងនៅស្រុកបំពេញបិណ្ឌបាតឥឡូវតែឆ្ងោកមកយាមគាល់ផ្លូវខ្វាត់ខ្វែងញោមតាមស្រួលចានស្រាក់នៅម្ដុំបាតនៅម្ដុំឥឡូវណាស់ញោមណោះចឹងអារឿងកលែងណាគួរសង្រួមសង្រួមភ្នែកបើមើលទៅបន្ទាស់មើលទៅបើកើតតោសាក់មើលទៅវាមិននាំមកសោមមិននោះចិត្តអានឹងក៏មើលបើតែបើភ្នែកណាមើលទៅវាកើតជាអារម្មណ៍សោមមិននោះសវេទនីកើតទៅជាបន់កើតទៅជាចិត្តកុសលដូចមើលរូបគំនូដូចមើលរូបគិគូមើលរូបពពុតមើលរូបតំណាងព្រះអង្គមើលទៅដូចកើតជាបន់យកសោះអានឹងមើលចោះណាញោមណោះចិត្តដល់តែពេលគេយកបបទៅផ្ទះអានឹងក៏មើលអី
អូអានឹងរឿងគេយកកុំទៅជួយស្ដាយគេនោះងប់មកបន់មកបន់យាយនេះលេងដាក់ស្បោងមកទៀតហើយវិបុនឯស្មាតើខ្លួនទៅទេយួរសើស្បោងដៃស្មាស្បោងទៅនេះងប់សើបបោបាច់ខ្វល់ឯអានឹងរឿងគេទៅកុំទៅមើលមែនទេញ៉ែញោមណោះណាញោមណោះអានឹងរឿងរបស់គេទេប៉ិនអ្វីដែលភ្នែកនាំមកនៅបន់ចឹងភ្នែកកុំឲ្យទៅប្រឡាក់ជាមួយបាបត្រជាដែលកុំឲ្យប្រឡាក់ជាមួយបាបត្រជាកុំស្ដាប់រឿងអត់ប្រយោជន៍ញោមរឿងមានប្រយោជន៍សំស្ដាប់រឿងណាមានប្រយោជន៍ដោយលោកទេសនាមានប្រយោជន៍ទេមានបើមានប្រយោជន៍ណាស់ព្រោះទេសនាតាមពាក្យពេចន៍របស់ព្រះអង្គទូលមានឲ្យមនុស្សល្អពាក្យខ្លះគេនិយាយប្រសាប្រសាដូចគ្នាទេប៉ុន្តែស្ដាប់ពាក្យគេទៅនិយាយដូចនាំមិននឹងមង្គលស្ដាប់ទៅដូចរីកចម្រើនក្នុងការគិតស្ដាប់ទៅដូចធូរក្នុងចិត្តអាហ្នឹងគួរស្ដាប់ចោះពាក្យខ្លះរបស់អ្នកសប្បុរសមិនមែនជាអ្នកបួសទេប៉ុន្តែជាអាចារ្យជាអ្នកចេះធរអាជាអ្នកអាចនិយាយសេចក្តីល្អឲ្យបានស្ដាប់ទៅវានាំមកនៅមង្គលសម្រាប់ទីជាតែបើនិយាយដើមគេញុះញង់គេចាក់ដោតគេចាក់ស្គៀលគេអេកអូចគេអាហ្នឹងបាច់ទេណាញោមណោះកុំឲ្យត្រជាហ្នឹងវាទៅប្រឡាក់ជាមួយអំពើបាបឮទេញាតិញោមយល់យល់ញាតិញោមមួយទៀតបាបកុំឲ្យកើតតាមផ្លូវដៃតើដៃនេះវាអាចកើតបាបញោមដៃខ្លាំងវាទៅបំរើប៉ះអំពើអាក្រក់ខំធ្វើខំបីសពគ្រប់ប៉ុន្តែទៅធ្វើចំអាក្រក់ចឹងយកដៃនេះយកមកសំពះយកដៃនេះយកមកថ្វាយបង្គំយកដៃនេះសម្បាញ់ដៃសម្បាញ់ជើងជំនួសដៃជើងមេដាបេដាឬចាស់ជរាឬក៏បំរើមេដាបេដាដោយគុណធម៌ឬក៏បំរើពុទ្ធសាសនាដោយកសាងស្ពានកសាងចេតិយកសាងសាលាសន្សំបុណ្យអានឹងដៃបាបដៃបុណ្យញោមដៃបុណ្យហើយឃើញទេញោមអញ្ចឹងគេឲ្យកាយនេះកំនៅចិត្តអំពើបាបហៅថាអត្តសុទ្ធិធ្វើខ្លួនឯងឲ្យស្អាតអាយផរផងបរិបោដោយសេចក្តីល្អទី2បរិសុទ្ធិញ៉ាំងអ្នកដតីឲ្យស្អាតបើខ្លួនយើងសម្បូរបន់ហើយចែកបន់ឲ្យអ្នកដតីជូនបន់ឲ្យអ្នកដតីញ៉ាំងអ្នកដតីឲ្យសម្បូរបន់ដូចយើងយើងមនុស្សល្អមួយតែអាចនាំមនុស្សដតីឲ្យល្អច្រើនជាងនឹងទៅទៀតតើនាំអ្នកដតីឲ្យបានបន់ដូចយើងនាំអ្នកដតីធ្វើល្អដូចយើងកុំឲ្យចាញ់គេអ្នកផឹកពេកញោមគេអ្នកផឹកតែម្នាក់គេនាំដល់មួយវងបានផឹកបានណាញោមជឿទេញោមជឿទេដំបងកើតចេញតែមួយទេតោះយើងមកកេះហ៎នោះអាតោះយូរមកកេះហ្នឹងអាចបានមកຕົកគ្នា10អ្នក20អ្នកបានជឿទេញោមអញ្ចឹងយើងអ្នកប៉ុនមួយឲ្យទាញអ្នកប៉ុនឲ្យបាន10 20ទៀតបានតែញោមតើបានតាបើបំមិនបាន10ក៏បានត្រឹម1 2ដែរពន្យល់ហេតុផលនេះបន់នោះវាទៅជាអញ្ចេះល្អនោះវាទៅជាអញ្ចេះក៏មកដូចគេថាត្រីមកកត្រកស្អុយមួយស្អុយទាំងអស់ខុសបាត់ទៅញោមស្អុយមួយដកអាស្អុយចោលសល់ប្រហែលរស់ទាំងអស់អត់ស្អុយទេជឿទេញោម
ត្រីមកកត្រកស្អុយមួយដកអាស្អុយហ្នឹងក្រៅពីហ្នឹងអត់ស្អុយទេប៉ុន្តែមកពីយើងច្រើនអាក្រក់មួយម៉ៅអាក្រក់អត់ទាំងអស់ដោយលោកសង្ឃនេះលោកឥឡូវពិបាកនេះឃើញទេសិតចេញមកឥឡូវពិបាកណាស់ទីចុះកសែតតែមួយអង្គប៉ិនវីទាំងអស់លោកឥឡូវទាំងអស់គ្នាអាក្រក់លោកឥឡូវមិនសូវគោរពធម៌អាអាលោកឥឡូវហ្នឹងគឺវាប៉ះលោកទាំងអស់វាមិនមែនប៉ះលោកតែមួយណាញោមលើទេញោមលើហែយល់យល់ដល់អាក្រក់អាក្រក់ទៅបុគ្គលប៉ុន្តែយើងនិយាយលោកឥឡូវយ៉ាប់ម៉ាដូចលោកកាលមុនទេឃើញទេញ៉ែទៅលោកឥឡូវមិនស្រួលទេដូចលោកកាលមុនទេចឹងអាក្រក់តែមួយទេត្រីមកកត្រកស្អុយមួយដកអាស្អុយនឹងអស់ក្រៅពីហ្នឹងអត់មានស្អុយទេឮទេញ៉ែញោមចឹងបរិសុទ្ធិញាំងអ្នកដតីឲ្យបរិសុទ្ធទី3សង្ឃៈសង្គ្រោះបាទសង្គ្រោះសង្គ្រោះគ្នាអ្នកនេះមានទុកមិនមែនប្រកាសតែយើងអត់ដែលកើតទុកទេអ្នកនេះមានសេចក្តីវិនិច្ឆ័យមិនប្រកាសតែយើងថ្ងៃអនាគតអត់វិនិច្ឆ័យទេវិនិច្ឆ័យដូចគ្នាបាទអញ្ចឹងសេចក្តីទុករបស់យើងកើតមានសេចក្តីទុករបស់គេក៏កើតមានដោយពាក្យចាស់លោកថាអូនណៃកុំសើចនឹងបងពៀវឆ្លងម្ដងម្នាក់ស្លាប់លើទេញាតិញោមស្លាប់លើទេអ្ហ៎អ្នកអាយកំសាច់នឹងខ្ញុំណាប្រយ័ត្នពីវាឆ្លងម្ដងម្នាក់រឿងនឹងដូចគ្នាថ្ងៃនេះគ្រួសារនេះស្លាប់ថ្ងៃក្រោយគ្រួសារយើងស្លាប់ម្ដងហើយឃើញទេថ្ងៃនេះយើងកើតទុកថ្ងៃក្រោយអ្នកនោះប្រកាសជាធ្លាប់សើចយំយើងកើតទុកដែរព្រោះសង្សារវត្តគ្មានណាក្រានបើជាងណាមិនចឹងហ៎ខ្ញុំមកទី4កតញ្ញូខ្ញុំកតញ្ញូធ្វើការដឹងគុណមេត្តាបិតាគ្រូអាចារ្យគ្រូអាចារ្យហើយអ្នកដែលនាំមកយើងសុកព្រះមហាក្សត្រអ្នកដឹកនាំប្រទេសអីចឹងទៅព្រះសម្មាសម្ពុទ្ធអ្នកផ្ដល់លវាតឲ្យយើងចឹងទៅដឹងគុណទៅដឹងគុណរហូតទឹកដីដែលយើងបានរស់នៅយើងមានទឹកដីរស់នៅអាស្រ័យលើកន្លែងនឹងល្អដឹងគុណទឹកដីកសាងទឹកដីឲ្យវាល្អឃើញទេញាតិញោមអរគុណដល់ធម្មជាតិបានឲ្យខ្ញុំបានរស់កុំតែបានធម្មជាតិនឹងកុំបីខ្ញុំអត់រស់ធម្មជាតិឲ្យក្តៅក៏ឲ្យខ្យល់ក៏ឲ្យល្ងាក៏ឲ្យរមមលមមនឹងយើងអាចរស់បានតែហ្នឹងគេហៅតកតញ្ញូឬក៏ទនុបម្រុងសាសនាកុំបានតែសាសនាកុំបីខ្ញុំអត់ស្គាល់ធម៌អាទេ4យ៉ាងនេះធម៌ឡើងទៅកាន់ឋានសួគ៌ញោមណាចង់ទៅអញ្ជើញតាមធម៌4យ៉ាងនេះចុះហើយបើមិនចង់ទៅទេអញ្ជើញតាមតណើចុះសូមអនុមោទនីអូនឹងប៉ុណ្ណឹងហើយញោមដល់ម៉ោងចប់ហើយប៉ុណ្ណឹងចុះបាទត្រូវទៅរៀនទៀតញោមណាតើចាស់ហើយចេះរៀនទៅញោមមិនតាន់ចប់តើប៉ុណ្ណឹងហើយញោមណាការសំដែងពធទេសនាខ្ញុំកណាអាត្មាភាពប្រមាណប៉ុណ្ណេះមានការលើសលោះខ្វះខាតយ៉ាងណាសំពុតបោសាទទាំងអស់មេត្តាខន្តីអភ័យទោសដោយក្តីអនុគ្រោះហើយមុននឹងចប់សូមលើកបុណ្យកុសលប្រគេនប្រគុណចាស់គ្រប់ព្រះអង្គជូនញាតិញោមទាំងអស់បានសេចក្តីសុខសេចក្តីចម្រើនទីបំផុតនៃជាតិសូមរួចផុតទុក្ខទាំងពួងសូមអនុមោទនីអនុមោទនីបុណ្យអនុមោទនីមគ្គផលអនុមោទនីអាយយ៉ាងសង្ឃពេអ្នកសមត្តតាធរទេសនាចប់ប៉ុណ្ណេះឯងអេវ៉ាំង